លម៉កធុងទានេះចាក់សោប៉ុណ្ណឹងហើយវាមិនដែលបងចោលគាត់កាត់យកទៀតទេបើបងចោលគាត់កាត់បានបងឯងយកចុះបងខ្ញុំនឹងតសើបងឯងថាចោលជើងខ្លាំងហើយកាត់ច្រវាក់លួចទាគេបាននោះបងឯងមើលនេះបងច្រវាក់មិនដឹងម៉ានជាន់ទេខ្សែផងច្រវាក់ផងនេះហើយបើវគ្គហ្នឹងបងឯងកាត់ច្រវាក់នឹងដាច់បងឯងលួចទាខ្ញុំនៅក្នុងសកានឹងបានណាវគ្គក្រោយខ្ញុំនឹងទិញច្រវាក់ដាក់ធំជាងនឹងទៀតបើបងឯងកាត់បានធំជាងនឹងទៀតនិយាយទៅចោលនេះមិនធម្មតាទេមែនអត់មកមកទាំងអស់គ្នាបើកាត់បានទៀតមិនធម្មតាចោលនិយាយចោលជើងចាស់ទៅហ្មងហើយចំណុចមួយទៀតចោលនោះស្រួលខឹងចិត្តខ្ញុំស្ដីឲ្យព្រឹកមិញខ្ញុំថាមកទៅហឹងមកទៅហឹងដែរនោះប៉ិនព្រឹកមិញហ្នឹងនិយាយសិតអាចោលនិយាយសិតហែងដែរនោះពាក្យសម្ដីព្រឹកមិញហ្នឹងក៏រៀងលឺដែរបងអើយដោយសាររៀងខឹងចោលបន្តិចហ្នឹងណាពេលល្ងាចនេះអឺរៀងលួងចោលបន្តិចហើយយើងស្ដីផ្អែមដាក់ចោលបន្តិចហើយកុំឲ្យចោលវាឈឺចិត្តវាកាំងបេះដូងអីអញ្ចឹងវាខឹងចិត្តខ្ញុំថាឲ្យអីវាទៅស្រួលដេកឈឺចិត្តកាំងបេះដូងងាប់បាត់អីយ៉ាងហ្នឹងវាលួចរបស់គេគេជេរពេញ TikTok អីស្រួលកាំងបេះដូងបាត់ហើយបងអើ